ដោយសារតែកត្តាទីផ្សារប្រកួតប្រជែងចំណង់ចំណូលចិត្តរបស់អតិថិជននិងចំនួនការលក់វាបានបង្ខំឲ្យរថយន្ត Toyota Avanza បាត់មុខពីទីផ្សារសហរដ្ឋអាមេរិកយ៉ាងយូរចាប់តាំងពីឆ្នាំ2015រហូតមកដល់ឆ្នាំ2020ទើប Toyota Avanza បានបង្ហាញខ្លួនសារជាថ្មីម្ដងទៀតនៅលើទីផ្សារសហរដ្ឋអាមេរិកដែលជារថយន្តប្រភេទ SUV 5កៅអីប្រើប្រាស់ជាប្រភេទម៉ាស៊ីន Hybrid ដែលស្ថិតនៅចន្លោះរវាងរថយន្ត RAV4 និង Highlander ប៉ុន្តែវាបានបំពាក់លក្ខណៈពិសេសនឹងការ Design គួរឲ្យទាក់ទាញផងដែរសម្រាប់រថយន្ត Toyota Avanza បំពាក់ជាមួយនឹងគ្រោងឆ្អឹងថ្មីជាប្រភេទ TNGA-K Platform ដូចទៅនឹងរថយន្ត Toyota Highlander ចំណងចុងក្រោយរបស់ផងដែរវាគឺជារថយន្តដែលផ្ដល់នូវបទពិសោធន៍បើកបរដូចរថយន្ត Sedan ប៉ុន្តែវាងាយស្រួលប្រើប្រាស់ដូចជារថយន្ត SUV សម្រាប់ការ Design ផ្នែកខាងមុខវិញវាបានបំពាក់ជាមួយនឹងអំពូលភ្លើង Daytime Running Light 2ឆ្នោតក្នុងសំណុំចង្កៀងមុខជាប្រភេទ LED អមដោយប៉ាណាមុខធំផងដែរផ្នែកចំហៀងវិញវាបានបំពាក់ជាមួយនឹងយានកង់ទំហំ19អ៊ីងកញ្ចក់ចំហៀងបានបង្កប់នៅភ្លើងស៊ីញ៉ូនិងមានមុខងារ Blind Spot ខណៈដែល Stock ខាងក្រោយជាប្រភេទ LED Design មកមានរាងទ្រវែងលាតពេញផ្ទៃខាងក្រោយអមដោយបំពង់ស៊ីម៉ាំងមួយគូផងដែរមើលទៅពិតជាទាក់ទាញមែនទែនហើយលើពីនេះវាបើកដោយធម្មពលអគ្គិសនីជាប្រភេទ Head Free Lee Gadget ជាដើមក្រឡេកទៅមើលផ្នែកខាងក្នុងវិញកាប៊ីនរបស់វាមានសភាពធំទូលាយគួរសមហើយបានបំពាក់ជាមួយនឹងកៅអីស្បែកនិងបានភ្ជាប់មកជាមួយនឹងមុខងារក្តារត្រជាក់ផងដែរនឹងដាក់ចង្កត់ស្រោបដោយស្បែកក៏ដូចជាប្រើប្រាស់នៅអេក្រង់បង្ហាញព័ត៌មានជាប្រភេទ Digital ទំហំ 12.3 អ៊ីងនិងអេក្រង់កំសាន្តទំហំ 12.3 អ៊ីងដែលអាចភ្ជាប់មកជាមួយនឹងមុខងារ Apple CarPlay និង Android Auto រួមបញ្ចូលជាមួយនឹងមុខងារ Alexa Bluetooth ជាដើមកញ្ចក់មើលក្រោយវាជាប្រភេទ Digital ឧបករណ៍បំពងសំឡេងជាប្រភេទ JBL 9គ្រាប់ដែលមានកម្លាំងរហូតដល់1200 W និងបានបំពាក់ជាមួយនឹងភ្លើងអមនៅខាងក្នុងផងដែរមិនតែប៉ុណ្ណោះវាបានបំពាក់ជាមួយដំបូលកញ្ចក់ធំហៅថា Star Glass ជាមួយនឹងបច្ចេកវិទ្យា Electromagnetic Glass Technology ដំបូងគេបង្អស់របស់ Toyota ដែលវាអាចផ្លាស់ប្ដូរផ្ទៃកញ្ចក់ពីស្រអាប់មកថ្លាឬថ្លាមកស្រអាប់ភ្លាមៗដោយគ្រាន់តែចុចប៊ូតុងមួយតែប៉ុណ្ណោះចំពោះប្រព័ន្ធសុវត្ថិភាពវិញរថយន្តនេះបានបំពាក់ជាមួយនឹងប្រព័ន្ធសុវត្ថិភាព Toyota Citizen 2.5 មកជាមួយនឹង Standard ផងដែរប្រព័ន្ធកាមេរ៉ា360ដឺក្រេប្រព័ន្ធដោះសញ្ញាគ្រោះថ្នាក់នឹងចាប់ហ្វ្រាំងដោយស្វ័យប្រវត្តិនៅពេលដែលមានមនុស្សដើរឆ្លងកាត់ប្រព័ន្ធកំណត់ល្បឿនបើកបរតាមរថយន្តនៅខាងមុខប្រព័ន្ធការពាររថយន្តមិនអោយចាក់កន្លងផ្លូវនិងទាញតែចង្កូតរថយន្តឲ្យត្រូវកន្លងវិញប្រព័ន្ធដំឡើងទំនាក់ភ្លើងដោយស្វ័យប្រវត្តិប្រព័ន្ធការពារមិនអោយរថយន្តចាក់កន្លងផ្លូវនិងចូលកន្លងផ្លូវដោយស្វ័យប្រវត្តិប្រព័ន្ធចាប់ស្លាកសញ្ញាចរាចរណ៍ប្រព័ន្ធពួងសុវត្ថិភាព8ចំណុចប្រព័ន្ធជំនួយចូលចតផ្នែកខាងមុខនិងផ្នែកខាងក្រោយនឹងចាប់ហ្វ្រាំងដោយស្វ័យប្រវត្តិប្រព័ន្ធដោះសញ្ញាអាសន្ននៅផ្នែកចំហៀងរថយន្ត Toyota Avanza មកជាមួយនឹងជម្រើសម៉ាស៊ីនមួយតែប៉ុណ្ណោះគឺម៉ាស៊ីន Hybrid ដែលមានចំណុះ 2.5 លីត្រទំហំ4ស៊ីឡាំងដំណើរការជាមួយនឹងម៉ូទ័រអគ្គិសនី3ដែលមានកម្លាំងរហូតដល់219សេះប្រើប្រាស់ជាប្រភេទប្រអប់លេខ CVT ដំណើរការដោយប្រភេទប៉ុង2ឬហៅថា AWD និងមកជាមួយនឹងប្រព័ន្ធបិទបើក Core Air ជាប្រភេទ ETCSI វាមាននៅ Sensor ក្នុងការគ្រប់គ្រង Core Air នៅពេលដែលបងប្អូនបើកបរនៅ Eco Mode នោះ Core Air វានឹងបើកតូចហើយបើសិនជាបងប្អូនបើកបរនៅ Sport Mode នោះ Core Air វានឹងបើកធំហើយក្នុងនោះវាបានផ្ដល់នូវជម្រើសបើកបរមានដូចជា EV, Eco, Normal និង Sport ជាដើមសម្រាប់រថយន្តនេះមានកម្រិតស៊ីសាំងជាមធ្យម6លីត្រក្នុងចម្ងាយ100គីឡូម៉ែត្រហើយវាមានល្បឿនអតិបរមារហូតដល់189គីឡូម៉ែត្រក្នុង1ម៉ោងហើយរថយន្តនេះបានបំពាក់ជាមួយនឹងប្រព័ន្ធទប់លំនឹងខាងមុខជាប្រភេទ MacPherson Staff សម្រាប់ផ្នែកខាងក្រោយវិញមកជាមួយនឹង Multi-Link និងមកជាមួយនឹង Stabilize Bar ដែលវាជំនួយដល់ការទប់លំនឹងកាន់តែល្អផងដែររថយន្ត Toyota Avanza បែងចែកជា3 Model LE មានតម្លៃចាប់ពី 34,100 ដុល្លារ
Nice Edition មានតម្លៃចាប់ពី 39,450 ដុល្លារនិង Limited មានតម្លៃចាប់ពី 42,260 ដុល្លារនៅលើទីផ្សារសហរដ្ឋអាមេរិក។